អញ្ញាណក៏ពេលទោះប្រិយបណ្ឌិតស្ដាប់ចិត្តទេមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញុតថៃបាទសំឡេងនៅអត្ថបទស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយបណ្ឌិតស្ដាប់ដែលអត្ថបទទី1ខត់ខ្លួនបរិះវ័យចំណាប់ម្នាក់ក្រោយទទួលពាក្យបណ្ដឹងពាក់ព័ន្ធនឹងករណីចាប់រំលោភអនីតិជន បាទប្រិមត្តបានទស្សនាក្នុងរដ្ឋថៃឃើញថាបរិមត្តបានវាយចាស់ដែរទៅហើយបាយជាមានកំណត់នៃឋានអប្រិយបាទតនហាក្រាស់បាយជាចាប់រំលោភលើក្មេងស្រីម្នាក់អាយុខ្ទង់បាទ9ឆ្នាំអីនោះទេរហូតដល់បានសម្រេចបាលានីត្រូវបានសមត្ថកិច្ចចាប់ខ្លួនហើយក្រោយពេលម្ដាយជន់រងគ្រោះប្តឹងបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ស្គាល់មុខអ្នកបោកហើយម្ដងនេះធ្វើស៊ីលោកវត្តផ្សេងអស់20ម៉ឺនរៀលដោយបានប្រាថ្នា បាទថាយ៉ាងណាទៅបែប្រិមត្តបានទស្សនាក្នុងរដ្ឋថៃឃើញថាស្ត្រីវ័យចំណាស់ម្នាក់បាទចង់ចាប់ពីពេលនេះទៅចំណាំមុខបាទទៅដល់វត្តផ្សេងកាលពីមុននោះបានចូលទៅបដិជ្ជគុណបាទចូលស្រោចទឹកផងកសាងផងស្រាប់តែឲ្យក្តារហាសិបហើយក៏អាប់20ដុល្លារយកទៅបាត់មកមើលលុយឃើញថាលុយខ្លាំងខ្លាយបាទឥឡូវនេះឃើញថាបានបោកនៅវត្តផ្សេងទៀតដល់ទៅ20ម៉ឺនរៀលឯណោះ បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3ចៃអំបិលម្ទេសទើបតែចិត្តទំលាយប្រវត្តិរឿងដ៏ជូរចត់ជាមួយនឹងស្វាមីមុនខ្លាចជាតារាល្បីដោយសពថ្ងៃនេះបាទប្រិមត្តបានដឹងហើយចៃអំបិលម្ទេសដែលកន្លងទៅល្បីរឿងញ៉ាំក្របបែកបាទញ៉ាំស្បែកជើងញ៉ាំនេះញ៉ាំនោះជាមួយអំបិលម្ទេសទទួលបានការចាប់អារម្មណ៍ក៏រិះគន់ខ្លះដែរបាទឥឡូវនេះឃើញថាបានមកជួបពិធីកោរល្បីឈ្មោះតាបុយដោយបានបង្ហាញមុខស្វាមីយ៉ាងសង្ហា អញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះតទៅទៅខាត់ខ្លួនបរិវ័យចំណាស់ម្នាក់ក្រោយទទួលពាក្យបណ្ដឹងចាប់ពាក់ព័ន្ធនឹងករណីចាប់រំលោភអនិច្ចជនខាត់បាត់ដំបងកំឡុងនៃអធិការដ្ឋាននគរបាលស្រុកសង្កែបានចោទធ្វើការស៊ើបអង្កេតរហូតដល់ជាងការខាត់ខ្លួនជនសង្ស័យម្នាក់ចាប់ពាក់ព័ន្ធនឹងករណីរំលោភទៅលើអនិច្ចជនអាយុ9ឆ្នាំលោករដ្ឋសេនីយ៍ត្រីឈូកបន្ទឿននៃផ្នែកនគរបាលយុតិធម៌បានបានដ
ដោយបានខាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះថាអិនចន្ទរាភេទប្រុសអាយុ 59ឆ្នាំមានទីលំនៅស្ថិតនៅក្នុងក្រុមប្រាំភូមិកណ្ដាលឃុំរាំងកេសីស្រុកសង្កែខេត្តបាត់ដំបងលោកបានបញ្ជាក់ថាការខាត់ខ្លួនជនសង្ស័យខាងលើនេះដែរធ្វើឡើងក្រោយទទួលបណ្ដឹង ពីឈ្មោះថាយេតសាភិស្រីយុសាជាពីឆ្នាំមានទីលំនៅដូចគ្នានឹងជនសង្ស័យចាប់ពាក់ព័ន្ធនឹងករណីរំលោភលើកូនស្រីអាយុ9ឆ្នាំបានសម្រេចចំនួន1លើកពេលធ្វើកំណត់ហេតុស្ដាប់ចម្លើយសារភាពរួចជនសង្ស័យឈ្មោះថាអិនចន្ទរាបានឆ្លើយសារភាពថាគាត់ពិតជាបានរំលោភខ្សែសន្តិវៈទៅលើកុមារីរងគ្រោះឈ្មោះថាអយូអអាយុ9ឆ្នាំពិតប្រាកដមែនកាលមកកំពុងចំណាយបានកសាងទំនំរឿងបញ្ជូនជនសង្ស័យចាត់ការតាមនីតិវិធីច្បាប់ បែបនេះគឺតាក់ទងនឹងបរិវ័យចំណាស់ម្នាក់អាយុ50ឆ្នាំជាងបែរជាមានគំនិតបាទដេតឆានប្រមូលកម្មតនហាក់ពោះបានចាប់រំលោភទៅលើក្មេងស្រីគួរឲ្យអាសូរបាទឥឡូវនេះគុកបានសម្រេចសង្ឃឹមថាសមត្ថកិច្ចនឹងចាត់វិធានការឲ្យបានធ្ងន់ធ្ងរបាទហេតុអីក៏ធ្វើបែបនេះអគុណពេញមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតស្គាល់មុខអ្នកបោកហើយម្ដងនេះធ្វើស៊ីលោកវត្តសេងអស់ 20 ដុល្លារតែបោកប្រសង់មួយអង្គតាមរយៈធ្វើអត់មានលុយរាយតែមានសទ្ធាជ្រះថ្លាចូលកសាងប្រភេទដុល្លារប្រគេនចោចទឹកដល់ដុល្លារនិងនៅសល់ប្រភេទដុល្លារឲ្យលោកបងអាប់លុយរេមកវិញដែលបង្កឲ្យមានការភ្ញាក់ផ្អើលសឹងតែមិនគួរជឿយ៉ាងណាមិញក្រោយករណីបានកើតឡើងមិនបានប្រមាណថ្ងៃផងស្រាប់តែឥឡូវនេះបានធ្លាក់ទៅលើព្រះសង្ឃមួយអង្គទៀតហើយដែលម្ដងនេះក៏ដាស់ 50 ដុល្លារខ្លាញ់ខ្លាយដល់ទៅ 2 សន្លឹកបោកយកលុយរាយពីលោកបងអស់ 20,000 រៀលនេះបាទតាមប្រដាច់គុណរងគ្រោះដែលមានគណនី Facebook ព្រះនាម ផិនសំណាងកូនខ្មែរបានបង្ហោះនិងបានបង្ហាញមុខមាត់ស្ត្រីឈរបោកខាងលើនោះដែលបានរៀបរាប់ភូចិត្តថាលើកទី1ហើយបានស្កល់លុយខ្លាញ់ខ្លាយអញ្ចឹងតើបានចេះតែញាក់ភ្នែកឆ្វេងមានរឿងអីសូមញាតិញោមអ្នកលក់អ្នកទិញប្រុងប្រយ័ត្នព្រមទាំងករណីកូនម្ចាស់ផងដែរបងស្រីគាត់មកប្រគេនបច្ច័យចូលកសាងប៉ះចំលុយខ្លាញ់ខ្លាយគាត់ថាចូលកសាង $30,000 ប្រគេន $20,000 សរុប50 ដុល្លារហើយគាត់សួរអាត្មាថាដែលជគុណមានលុយអាប់អត់អាត្មាថាអត់មានតែញោមឃើញគាត់អង្វរថាពិបាកណាស់កណាចង់ចូលបច្ច័យកូនណាចង់ចូលកសាងហើយអាត្មាក៏មិនអស់ចិត្តក៏យកបច្ច័យ20,000រៀលសម្រាប់ទុកឲ្យថ្លៃឈ្នួលជាងនោះអាប់ឲ្យគាត់គាត់បានយកលុយ20,000រៀលដែលអាប់នោះទុកក្នុងកាបូបហើយគាត់បានប្រគេន50 ដុល្លារហើយថែម50 ដុល្លារទាំងអស់ $100,000លុយខ្លាញ់ខ្លាយទាំងអស់អាត្មាមានអារម្មណ៍ថាគាត់បោក តែមានអីមើលទៅលុយខ្លាញ់ខ្លាយពិតមែនអញ្ចឹងសូមទូប្រគេនជួយតំណែងតាមបណ្ដាវត្តគួរប្រុងប្រយ័ត្ន
bông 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 sấy cầm ao đôi cả ná ăn thàm phết chun po bông sấy sồng dọc và cháy nâng bạc cọp rồi bó thưa đầm tuấn ruột xí miền bàn và bây mất này cứ tẹt tường nâng cả này sẽ trời quay chung nằm mình nè đại thọp tại bao cái lòng một bà lên đi bàn còn một mặt khác là hỡi và thưa chị chồ bông và cháy này và cháy nữa nè bà dọc lưỡi khai khai hay thưa chị ớt lưỡi đầy ăn bà miền ấy bà bao bàn bị bảy sẽ lạnh bạch hay tiết bà chọc nó hỡi អគុណប្រិមត្តចូលមកជាប់នៅអត្តបត្តិនេះហើយយើងមកតាមដាននៅអត្តបត្តិមួយទៀតចៅអំបានមកទេទៅបដាច់ចិត្តទំលាយប្រវត្តិរឿងដ៏ជូរចត់ជាមួយនឹងស្វាមីមុនខ្លាយជាតារាល្បីឈ្មោះដោយចាប់ថ្ងៃជាចាក់ថាប្រិមត្តមួយចំនួនច្បាស់ជាបានស្គាល់ហើយនៅរហស្សនាមចៅអំបានមកទេរួចមកហើយដែលនារីរូបនេះតែងតែបង្កើតមេតិកាវីដេអូហូបនៅមហូបអាហារប្លែកៗពីគេជាមួយនឹងអំបានមកទេទាំងកូនទាំងកូន គឺទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមដែលឡែកអ្វីកាន់តែធ្វើឲ្យមហាជននាំគ្នាចាប់អារម្មណ៍ទៀតនោះតាមវគ្គណៈនៃលោកពិធីករតាបុយបានបង្ហោះនៅវីដេអូជាមួយនឹងអ្នកផលិតមេតិកាវីដេអូចៅអំបានមកទេខាងលើដែលក្នុងនោះនាងបានណែនាំស្វាមីរបស់ខ្លួនក៏ដូចជាទំលាយនៅរឿងរ៉ាវប្រវត្តិស្នេហារបស់ខ្លួនតាមទៀតផងក្នុងនោះដែរអ្នកផលិតវីដេអូរហស្សនាមចៅអំបានមកទេបានរៀបរាប់ឲ្
ដែលបានបានប្រាប់ថាមិនចេះតែសំប្រកបរូបពេទេចែកបានមតិបានទម្លាយដឹងថាមុននឹងឈានដល់ទៅអភិភិពេកំឡុងពេលកូនកំឡោះមានអាយុ15 ដល់ 16 ដល់ 19 ឆ្នាំបានសំមតាយរៀបការតែម្ដាយមិនព្រមកូនកំឡោះកំរាមលោកទឹកទៀតផងមុននឹងបានចាប់ដៃគ្នារៀបអភិភិពេមកដល់បច្ចុប្បន្ននេះបាទប្រិមិត្តនេះគឺតាក់ទងនឹងចែកបានមតិ ដែលល្បីកន្លងមកបាទបានរៀបរាប់ពីប្រវត្តិកំសត់របស់ខ្លួនថាគូស្នេហ៍បាទនៅក្មេងហើយសំរៀបការតែពុកម្ដាយហាមឃាត់ណាបាទរហូតដល់ជំនះពួកគេទាំងពីរនាក់បានយកគ្នាជាប្តីប្រពន្ធអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងបីនេះ